ស្មាត់រាជបាទទេខ្លីខ្លីបាទខ្លាំងមែនបាទវាយពីស្មាត់រាជបាទទេខ្លីខ្លីបាទខ្លាំងមែនបាទស៊ីបាទស្វីវាយចេញពីស្មាត់ណយបាទមកហើយចូលថ្នាក់ម៉ាទីបាទប៉ាសេឲ្យស្មាត់ទីស្មាត់ទីទៀតយកបានហើយស្មាត់ណយបាទអប៉ាសេពីស្មាត់រាជឲ្យឆ្វេងស៊ឺស៊ឺបាទស៊ីបាទហើយបាទស៊ីបាទហើយបាទបាទស្វីវាយចេញពីខាងស្មាត់ណយមកទៀតហើយបាទ 180គីឡូ បាទស្មាត់ណយនេះគីឡូធ្ងន់ណាស់បាទប៉ុន្តែស្វីល្អបាទមកស្ដាំស្ដាំថ្នាក់បាទប៉ាសេឲ្យស្ដាំស្ដាំផ្ទះបាទយកអត់បានទេបាទអូយបាទហើយ ចេញលេងនេះទៀតចេញលេងចែទៀតបែកចលេង នេះស្មាត់ឆ្វេងបាទស្មាត់ឆ្វេងបាទឆ្វេងស៊ីនបាទហើយស្វីវាយចេញពីឆ្វេងស៊ីនដែរបាទចូលស្រប់ចូលកញ្ញាស្មាត់រាជប៉ាសេឲ្យស្មាត់រាជស្មាត់រាជផ្ទះលើលើបាទជាប់បាំងយកបានពីរបស់ថែមប៉ាសេឲ្យស្មាត់ទីបាទស្មាត់ទីទៀតជាប់បាំងទៀតបាទជាប់បាំងទៀតហើយបាទបាទ ប៉ាតុយមកប៉ាតុយដាច់បានមាន មិនរួចបាំងទេបាទបងប្អូនបាទវាយឲ្យរួចបាំងទេបាទជាប់បាំងទៀតបាទស្មាត់ទីនេះល្អបាទពេលដែលបើកាន់តែបែកនេះកាន់តែវាយបាទវិយមានស្មាត់ណយចូលថ្នាក់ស្មាត់ទីប៉ាសេឲ្យស្មាត់ទីស្មាត់ទីផ្ទះខ្លីបាទបាទផ្ទះ1ម៉ែត្រ1ម៉ែត្របាទស៊ី1ម៉ែត្រ1ម៉ែត្រមកបាទ កពូអ្នកឡាយដាច់បាយ ស្វីវាយចេញពីខាងឆ្វេងស៊ីនបាទ ងាយមែនទេ ឆ្វេងស៊ីនវិញបាទឆ្វេងស៊ីនទៅហើយយកពីស្មាត់ណយបាទរៀងមកវិញបន្តិចប៉ាសេឲ្យស្មាត់ស៊ឺស៊ឺផ្ទះបាទស៊ីបាត់ហើយបាទ ស្មាត់ស៊ឺសាច់ស្មាត់សាច់ឆ្កែបាទ អ្នកឡាយ ធ្វើ3ណាធ្វើ3ណា លោកវាបីគួយទៅដល់អៅពីអី ខ្លាយលេងវិសចូលឆ្លោះឆ្វេងប៉ាសេឲ្យស្មាត់ទីវិញស្មាត់ទីផ្ទះបាទស៊ីបាត់ទៀតហើយបាទ អត់ដែរខាងវិញលឺលេងនឹងលេងនឹង ស្វីវាយចេញពីឆ្វេងទៅបាទនេះទៅស្រាលស្រាលចូលឆ្វេងស៊ឺស៊ឺវាយដោយស៊ឺស៊ឺបោះបាទវាយដោយស៊ឺស៊ឺបោះបាទស៊ីបាត់ហើយបាទ 01 03ស្វីវាយចេញពីខាងស្មាត់ណយមកហើយស្រាលស្រាលតាក់ហ្វីឡេបាត់ហើយបាទ ទេម៉ោងតែ3ជាង មក4អី 3:47ហ្នឹងមកម៉ោង5ឯបាទហើយ បាទស្វីវាយចេញពីឆ្វេងទៅទៀតហើយស្រាលស្រាលចូលកញ្ញាស្មាត់រាជទៅក្រោយកែវិញបានធ្វើដោយស្មាត់រាជបាញ់មកចូលមករមីប៉ាសេឲ្យឆ្វេងផ្ទះបែកបាំងបាត់ហើយបាទឆ្វេងបាទឆ្វេងនេះល្អបាទឆ្វេងនេះផ្ទះលើលើតែបត់បាំងចេញបាទ តែលុយមកចាំ បត់បាំងចេញទេតែបើមានបាំងហ្នឹងវាយយកបាំងហ៎វាយវាចេញពីឆ្វេងទៅហើយស្រាលស្រាលចូលថ្នាក់ស៊ឺស៊ឺប៉ាសេឲ្យស្មាត់រាជស្មាត់រាជបាទបលេបាទបលេស្មាត់រាជបាទប៉ាសេរៀងចូលបាទ តែតែពីតែរីកលេមុនបាទមិញ វាយចូល បាទបន្ទុទៅហើយបាទចេញហើយណត់យកប៉ាសេវាយដោយបោះដោយស៊ឺស៊ឺបាទស៊ីបាទហើយបាទស៊ឺស៊ឺបាទ មកចិត្តកែចិត្តអីទុំសាច់ទុំអីអី បាទសេវាបាយចេញពីស្មាត់ណយបាទ 180គីឡូ មកហើយស្មាត់ណយស្រាស្រាចូលថ្នាក់ស្ដាំស្អាតមែនទែនប៉ាសេពីកដាលប៉ាសេឲ្យទីទីផ្ទះសេត្រង់បាទម៉ាំងលិចបាទមកគ្រាប់វាវាយលិចបាទអស់លុយរៀងច្រើនដែរបងប្អូនបាទមិនវាយមិនមួយសាច់យ៉ាងទៀតចូល40ម៉ឺនហើយបាទ សាច់ហ្នឹង44 បាទ ដាក់តូរីវិញ សវីវាយចេញពីឆ្វេងទៅហើយចូលក៏ញ៉ាំឆ្វេងដូចគ្នាប៉ាសេឲ្យស្មាត់ស៊ឺស្មាត់ស៊ឺផ្ទះសេត្រង់បាទបាទល្អមែនទេបាទផ្ទះសេត្រង់មកប៊ីសចូលមុខបាទ នេះចូលមុខអ្នកឡាយ មកមកដាក់តូរីភ័ក្រ បាទសវីវាយចេញពីខាងស្មាត់ណយមកហើយបាទមកហើយស្មាត់ណយចូលថ្នាក់ស្មាត់ទីរៀងមកវិញបន្តិចប៉ាសេឲ្យឆ្វេងឆ្វេងផ្ទះបាទយកបានវិញយកបានវិញធ្វើឲ្យស្មាត់រាជបាទអត់ស៊ីទេយកបាទចាប់បាត់ហើយបាទបាល់ឲ្យបាត់ហើយ14បាត់ហើយបាទសាច់ភ័ញបាទសាច់ភ័ញ បានទៅខាងណយ180គីឡូ ខាង180គីឡូបាទសវីវាយចេញពីស្មាត់ណយចាំមើលសាច់ដែរឬទេបាទចូលកញ្ញាំស្មាត់ទីប៉ាសេឲ្យស្មាត់ទីស្មាត់ទីផ្ទះបែកបាំងបាត់ហើយបាទអត់ទេបាទ អាអេបាំងវិញអាខាងអត់ក្រោយ សវីវាយចេញពីឆ្វេងទៅហើយស្រាស្រាចូលកញ្ញាំស្មាត់រាជបាទមិននៅទេបាទរាជឯងចាប់សវីបាទគឺល្អមែនទែនបាទមិនដែលដល់អ្នកប៉ាសេទេបាទ អត់ស្មាត់អប្សរា វាយសវីចេញពីឆ្វេងទៅហើយស្រាស្រាទៀតហើយចេញក្រៅបាត់ហើយបាទ បើគាត់ធ្លាក់ បាទចាំមើលសាច់ដែរឬទេបាទបន្ទុក12ទល់នឹង14បាទសាច់ភ័ណ្ឌជាលើកទី2បាទមកហើយពីស្មាត់ណយផ្ទះស្រាស្រាចូលកញ្ញាំដមីដឺប៉ាសេឲ្យស្រាមវាយស្រាស្រាយកបានសាច់ដែរឬទេបាទបងសាច់ដែរឬទេសាច់បាទសាច់ហើយសាច់ហើយបាទពេលនេះសាច់បានទៅលើស្មាត់ណយ180គីឡូបាទ។